ថ្ងៃនេះមកធ្វើសម្លចាប់ឆាយគ្រឿងផ្សំមានច្រើនមែនតើពុកម៉ែបងប្អូនចាហើយកូនខ្ញុំក៏ចូលចិត្តដែរចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាកុំភ្លេចជួយគាំទ្រវីដេអូខ្ញុំម្នាក់មួយផងចូល follow page ខ្ញុំម្នាក់មួយណាពុកម៉ែបងប្អូនចាជួយចិច្ច channel ខ្ញុំម្នាក់មួយចាជាស្រ័យនិយាយរៀងខុសចាហើយបន្លែថ្ងៃនេះខ្ញុំមានជាមួយនឹងពពុះសណ្ដែកជាមួយនឹងពោះជ្រូកហើយនឹងស្លឹកតិចបណ្ដុលហើយស្ពៃក្ដោបការ៉ុតសាច់ជ្រូក3ជាន់ចាខ្ញុំជ្រើសរើសយកសាច់ជ្រូក3ជាន់មកធ្វើសម្លចាប់ឆាយថ្ងៃនេះចាហើយខ្ញុំធ្វើការដាក់ត្រាំទឹកវាឲ្យរីកហើយខ្ញុំលាងសម្អាតវាឲ្យស្អាតហើយខ្ញុំយកមកកាត់ជាមួយនឹងពពុះសណ្ដែកពពុះសណ្ដែកចឹងហើយនឹងពោះជ្រូកស្លឹកជាកណ្ដុលនេះខ្ញុំកាត់វាយកអាខ្មៅខ្មៅនឹងចេញដើម្បីឲ្យវាមើលទៅកុំឲ្យមានកតិកតីខ្វល់ខ្វល់ចឹងណាហើយបកគីជិបឬហើយនឹងនេះខ្ញុំកាត់ចាកាត់វាទូចទូចចាដូចគ្នាចាហើយគ្រឿងផ្សំខ្ញុំដាក់បន្លែតែពីរមុខទេគឺខ្ញុំដាក់ជាមួយនឹងការ៉ុតចាដោយសារបងគាត់អ្នកលក់បន្លែគាត់គាត់បានឡើងទៅផ្សារចឹងខ្ញុំទៅតែងទៅចំបន្លែគាត់នៅសល់ដល់សាញ់ខ្ញុំប្រញាប់ធ្វើហូបដែរចឹងណាហើយនេះហើយខ្ញុំក៏យកណាគ្រឿងល្អល្អហ្នឹងយកមកចិតធ្វើបន្លែហើយស្បៃហ្នឹងក៏ដូចគ្នាដែរយើងចំមើលទៅចំហើយយើងអន់តែស្ពេកក្តោបទោះមិនក៏វាអីដូចការ៉ុតដែរការ៉ុតវាវាលួយខ្លះចឹងណាចាហើយស្ពេកក្តោបនេះខ្ញុំធ្វើការចិតវាចិតវាពំនុងអាកដារារឹងរឹងហ្នឹងចោលហើយខ្ញុំពុះវាកង់កង់ខ្ញុំបកវាចាបកមើលទៅមានអាណាទៅតបខ្មៅខ្មៅចឹងយើងយកចោលយកតែល្អល្អយើងយកទៅលាងទឹកចាហើយវិធីធ្វើសម្លចាប់ឆាយនេះគឺខ្ញុំទៅតែយើងចាប់តាមធ្វើដែរទេខ្ញុំធ្វើបានប្រហែលជា2ទៅ3ដងចាហើយបើខុសឬក៏ខ្វះខាតនៅចន្លោះណាមួយសូមអធិស្ឋានផងតែពិតបន្លែវាមានជាមួយនឹងឆៃថាវចាមើលឆៃថាវហ្នឹងហើយនឹងជាមួយនឹងស្បៃស្បៃបកគោក៏បានស្បៃដើមការខាត់ណាក៏បានដែរចាខ្ញុំដាក់ជាមួយតែពីរមុខនេះទេហើយផ្លែតែពីរមុខនេះគឺឡើងពេញឆ្នាំបបោហូហៀមែនតែនហើយកូនខ្ញុំមកឆ្អិនអត់តន់ទេយំទាតែម្ដងចាហើយការ៉ុតនេះខ្ញុំធ្វើការចិតសបកចិតអីហើយខ្ញុំលាងទឹកវាស្អាតដើម្បីយកមកចិតកង់កង់យើងចិតយ៉ាងណាក៏បានដែរតាមចំណងចំណូលចិត្តយើងចឹងណាហើយសាច់ជ្រូកគឺខ្ញុំជ្រើសរើសយកសាច់ជ្រូក3ជាន់ចាដោយសារខ្ញុំអត់បានដាក់ឆ្អឹងឬក៏ជើងអីទេគឺខ្ញុំប្រើជាមួយនឹងសាច់ចាសាច់3ជាន់ចាខ្ញុំធ្វើការលាងសម្អាតវាស្អាតស្រក់ទឹកវាស្អាតតិចតែខ្ញុំយកវាមកចិតចាមកហាន់វាជាបន្ទះធំធំល្មមចាដើម្បីងាយស្រួលយកទៅចម្អិនចា
ហើយមុខម្ហូបមួយមុខនេះគឺមានរសជាតិឆ្ងាញ់មែនទែនគឺជួយចិត្តហើយក៏ជាម្ហូបពេញនិយមនារដូវសែនសែនចូលឆ្នាំចិនចាហ្នឹងហើយហើយនេះយើងមិនមែនចិនទេយើងខ្មែរយើងធ្វើហូបមួយណាក៏បានដែរតែសំខាន់គឺក្រៅរបស់វាគឺពនីឯងខ្ញុំអត់ដាក់ចោលទេចាហើយខ្ញុំធ្វើការចាំខ្ទឹមចាំអីហើយខ្ញុំចាំខ្ទឹមនេះខ្ញុំយកវាដើម្បីទៅរំលីងជាមួយនឹងសាច់ចាជាតពោនឹងគឺខ្ញុំដាក់ឆ្អាក់ដាក់ឆ្នាំងចាដាក់ឆ្នាំងអីយ៉ាងក្តៅបន្តិចមកខ្ញុំចាក់ខ្លាញ់ចូលដើម្បីរំលីងខ្ទឹមចារំពងខ្ទឹមវាអីយ៉ាងក្រហមបន្តិចមកបាទខ្ញុំដាក់ជាមួយនឹងសាច់ជ្រូកយើងណាចាខ្ញុំដាក់ជាមួយនឹងសាច់ជ្រូកចូលគឺដើម្បីរំងាស់វាឲ្យវាផុយបន្តិចចាហើយដោយសារថាខ្ញុំប្រើជាមួយនឹងចង្ក្រានអុសរបស់បងប្អូនគឺជាស្ដាយមែនតើណាតាមចំណបត្តិគឺប្រើចង្ក្រានអុសហ្នឹងឯងងាយស្រួលពួកអីនៅនេះយើងសុខអូដែរចឹងណាចាបន្ទាប់មកខ្ញុំដាក់លីងវាយ៉ាងពុះបន្តិចមិញដាក់ជាមួយប្រេងខ្យងលួចជាមួយនឹងទឹកត្រីប៊ីចេងស្ករចាខ្ញុំដាក់ជាមួយនឹងម្សៅស៊ុបមកចូលចាម្សៅស៊ុបបន្ទាប់ពីហ្នឹងមកគឺខ្ញុំកូរវាឲ្យសព្វគ្រឿងគ្រងចូលវាល្អហើយដាក់វាពុះបន្តិចទៅខ្ញុំដាក់ជាមួយនឹងដុំស៊ុបខ្នុរចាដាក់ដុំស៊ុបខ្នុរចំនួន2ដុំចូលបន្ទាប់មកខ្ញុំដាក់ជាមួយនឹងប្រគាយីហឺនឹងចាខ្ញុំហៅប្រគាយីហឺចឹងហើយពុកម៉ែបងប្អូនហៅអីខុសពីខ្ញុំក៏ហៅចោះតែខ្ញុំហៅតែអញ្ចឹងចាបន្ទាប់ពីហ្នឹងមកខ្ញុំដាក់ជាមួយនឹងកោវាទុកមកទុះវាចូលជាតិជាមួយគ្រឿងក្រៅចាបន្ទាប់ពីចឹងមកខ្ញុំដាក់ជាមួយនឹងពុះសណ្ដែកលក្ខជាតិបន្ទល់នឹងពុះជ្រូកចូលចាលាយគ្នាឲ្យវាចូលសាប់គ្រឿងចាបន្ទាប់ពីហ្នឹងមកខ្ញុំគឺខ្ញុំដាក់វារំងាស់វាមកទុះឲ្យវាពុះបន្តិចទៅយើងចូលជាតិល្អផងខ្ញុំបង់ជាមួយនឹងការ៉ុតមើមការ៉ុតចូលចាម្ហូបមួយមុខនេះគឺឈ្ងុយមែនតើគាត់នៅធ្វើប៉ុណ្ណេះរៀងចាស់ក្លិនឈ្ងុយឈ្ងុយហើយយើងងហៀងយូរទៅរឹតតែឆ្ងាញ់មែនតើមកណាហើយខ្ញុំក៏បង់ជាមួយនឹងស្ពៃក្តោបចូលទៀតដោយសារការ៉ុតវាពុះចូលសាប់ជាមួយនឹងសាច់ជាមួយនឹងគ្រឿងក្រៅហើយដោយសារតែខ្ញុំជ្រុលចាក់វាបានកោវាកើតអញ្ចឹងណាបន្ទាប់ពីនោះខ្ញុំក៏ដាក់ទឹករំងាស់តែម្ដងចាគឺខ្ញុំរំងាស់ប្រហែលជាកន្លះម៉ោងគឺវាក៏ចូលជាតិដូចគ្នាចាខ្ញុំរំងាស់វានេះវាចាប់ដើមពុះវាផេះផេះតិចហើយចាគឺគាត់នៅធ្វើមិនទាន់គឺចាអត់ធន់កូនខ្ញុំវាយំទៀតតែម្ដងចាហើយសម្លមួយមុខនេះគឺឆ្ងាញ់មែនតែនសម្រាប់កូនខ្ញុំមើលទៅវាចូលចិត្តមែនតែនចាអរគុណចំពោះការតាមដានទស្សនាវីដេអូនេះចាពុកម៉ែបងប្អូនអធិស្ឋានផងចា